าខ្យងបចាក់ឆាខ្យងផែចាខ្ញុំចូលចិត្តនិយាយលេងថាឆាខ្យងផែពីព្រោះឆាទៅវាអត់ដាក់ទឹកច្រើនទេរៀងបបងប្អូនទឹកតិចចាសម្រាប់ខ្យងវិញពេលដែលមានភ្លៀងនៅតាមបលាយក្បែរស្រែនឹងបងប្អូនអើយមានច្រើនមែនតែនចាដូចថាចុះតាមមួយផ្លែតអញ្ចឹងយើងអាចរាវបានកន្លះធុងពេត្រូឯបងប្អូនចារីឯកូនពៅនេះឆ្លេឆ្លាចុះឡើងដើម្បីជួយម្ដាយឬខ្យងបងប្អូនចាប៉ុន្តែខ្ញុំគិតថាខ្ញុំអត់អាចយួរពេញមួយធុងពេត្រូនឹងទេបងប្អូនខ្ញុំយកតែជាងកន្លះធុងពេត្រូយកវាមកឆាបងប្អូនចាពេលមកដល់ផ្ទះប្តីខ្ញុំគាត់ប្រាប់ថាចាំគាត់ជួយអត់អីទេលាងតែខ្យងមកគាត់ជាអ្នកស្ងោរឲ្យចាឥឡូវមកចាក់ទឹកលាងសម្អាតខ្យងជាមុនសិនណាបងប្អូននេះជាស្លឹកកត្រោបចាប្តីខ្ញុំគាត់កាច់មកទាំងមែកធំតែម្ដងបងប្អូនដាក់ក្នុងឆ្នាំងហើយយើងចាក់ខ្យងទៅស្ងោរវាឲ្យពុះបន្តិចទេណាបងប្អូនដើម្បីឲ្យវាចេញដីចេញអីអស់ចាថ្ងៃនេះគឺជាឱកាសរបស់ខ្ញុំហើយបងប្អូនពីព្រោះរាល់ថ្ងៃមកប្តីខ្ញុំគាត់អត់សូវបានជួយខ្ញុំទេគាត់រវល់នឹងការងាររបស់គាត់អញ្ចឹងណាបងប្អូនចារីឯខ្ញុំធ្វើម្នាក់ឯងអញ្ចឹងណាបងប្អូនប៉ុន្តែថ្ងៃនេះគឺសំណាងមែនតែនបានគាត់មកជួយចាក់ខ្យងដូចថាជួយធ្វើម្ហូបខ្ញុំណាបងប្អូនខ្ញុំសប្បាយចិត្តណាចាបើសម្រាប់ខ្ញុំសប្បាយចិត្តមែនតែនចាខ្ញុំចង់ប្រាប់បងប្អូនណាពីព្រោះជាធម្មតាខ្ញុំធ្វើតែម្នាក់ឯងភាគច្រើនបងប្អូនចាកម្រគាត់មានពេលទំនេរនឹងជួយខ្ញុំណាបងប្អូនចាឥឡូវពេលដែលស្ងោរហើយពួកយើងមកអង្គុយយកឈើឆ្កឹះសាច់ក្បាលវារីឯសម្បកខ្ញុំអត់ចោលទេបងប្អូនខ្ញុំយកទៅលាងសម្អាត 2-3 ទឹកម្សាទៀតណាបងប្អូនចាប៉ុន្តែខ្ញុំរើសយកសម្បកណាដែលវាអត់បែកទេបងប្អូនចាលាងឲ្យទុកម្ដុំមកហាន់គល់ក្រៃដាក់បុកម្ដងបងប្អូនចានេះជាម្ដេងចាម្ដេងនេះខ្ញុំជាធម្មតាពេលដែលឆាខ្យងប្តីខ្ញុំគាត់ចង់ឲ្យខ្ញុំដាក់ទាំងចំណិតធំបងប្អូននេះល្មៀតចារីឯខ្ទឹមក្រហមនេះវិញខ្ញុំចិតសម្បកវាហើយហាន់ជាបន្ទះស្ដាងយកទៅបុកជាមួយគល់ក្រៃបងប្អូនចាឥឡូវងាកមកមើលខ្យងយើងពេលដែលចាក់យកសាច់ក្បាលនឹងហើយខ្ញុំមកដូចថាបេះយកអាចនោមអីចេញណាបងប្អូនចាឥឡូវដាក់អំបិលចូលដើម្បីយកទៅលាងទឹកចាសម្រាប់ម្ហូបដែលមានឈ្មោះថាឆាខ្យងនេះចាជាធម្មតាខ្ញុំចូលចិត្តលាងច្រើនទឹកមែនតែនបងប្អូនចាពីព្រោះខ្យងបងប្អូនដឹងស្រាប់ហើយវានៅក្នុងបលាយក្នុងអូក្នុងស្រែអញ្ចឹងវាតែងតែមានដីច្រើនចាម្ល៉េះហើយពេលដែលខ្ញុំលាងមួយទឹកហើយមើលថាអត់ស្អាតខ្ញុំចាក់លាងមួយទឹកទៀតបងប្អូនចាលាងច្រើនសារមែនតែនចាពីព្រោះបើសិនជាយើងលាងតិចទឹកចង់និយាយថាទឹកតិចពេកដាក់ទឹកតិចលាងឲ្យវាអត់ស្អាតទេបងប្អូនចាឥឡូវមកបុកគ្រឿងដាក់គល់ក្រៃដាក់ម្ដេងល្មៀតអីចូលខ្ទឹមសខ្ទឹមក្រហមហ្នឹងចូលបុកឲ្យម៉ត់បងប្អូនចាបន្ទាប់ពីបុកគ្រឿងរួចហើយខ្ញុំក៏ទៅបេះម្ទេសហើយម្ទេសហ្នឹងប្តីរបស់ខ្ញុំគាត់ប្រាប់ថាឲ្យដាក់ក្នុងឆាខ្យងហ្នឹងឲ្យច្រើនបងប្អូនចាគាត់សំណូមពរខ្ញុំណាខ្ញុំធ្វើតាមចិត្តគាត់ទេបងប្អូនដាក់រៀងច្រើនចាឥឡូវឃើញថាលាងសាច់ខ្យងនឹងរួចហើយខ្ញុំក៏យកសម្បកវាហើយនឹងសាច់ហ្នឹងយកមកញាត់ក្នុងសម្បកម្ដងទៀតបងប្អូនចាឥឡូវចាក់ប្រេងឆាចូលក្នុងខ្ទះឲ្យក្តៅដាក់ទឹកម្ទេសឆាវាឲ្យរាងក្រហមតិចណាបងប្អូនចាពេលដែលទឹកម្ទេសរបស់យើងក្រហមហើយខ្ញុំក៏ដាក់គល់ក្រៃដែលខ្ញុំបុកបញ្ចូលគ្នាមានល្មៀតម្ដេងខ្ទឹមសខ្ទឹមក្រហមអីហ្នឹងចូលឆាជាមួយឲ្យរាងឈ្ងុយបន្ទាប់មកខ្ញុំដាក់ស្លឹកក្រូចចាស្លឹកក្រូចសើចនេះពេលដែលខ្ញុំឆាខ្យងជាធម្មតាខ្ញុំចូលចិត្តប្រើច្រើនក្នុង
ម្ហូបមួយមុខនេះបងប្អូនចាសម្រាប់ស្លឹកក្រូចសើចឥឡូវបន្ថែមអំបិលបន្តិចប៊ីចេងចានេះជាទឹកខ្ទិះដូងបងប្អូនចាខ្ទិះដូងចាក់នេះជាស្ករត្នោតបងប្អូនចាប្រេងខ្យងចារួចហើយយើងកូរវាឲ្យខ្ទិះដូងនឹងរៀងពុះយូរបន្តិចណាបងប្អូនដើម្បីឲ្យវាឡើងប្រេងចាបន្ទាប់ពីខ្ទិះដូងយើងពុះបន្តិចហើយខ្ញុំក៏បន្ថែមប៊ីចេងបន្តិចនិងកាពិបងប្អូនចាកាពិនេះខ្ញុំឆារួចហើយណាបងប្អូនចារួចហើយខ្ញុំកូរកាពិនឹងឲ្យរលាយជាមួយនឹងគ្រឿងខ្ញុំបន្ថែមទឹកបន្តិចចានេះជាម្សៅស៊ុបបងប្អូនចាកូរជាមួយនឹងគ្រឿងនឹងឲ្យវារៀងដូចថាចូលសពបានល្អហើយបានខ្ញុំចាក់ខ្យងចូលចាឆាត្រឡប់ចោះត្រឡប់ឡើងអញ្ចឹងណាបងប្អូនចាឆាឲ្យរៀងដូចថាយូរបន្តិចឲ្យខ្យងយើងឆ្អិនបានខ្ញុំបន្ថែមនៅម្ទេសចាសម្រាប់ឆាខ្យងខ្ញុំថ្ងៃនេះម្ទេសរៀងក្រែលបន្តិចហើយបងប្អូនចាដូចខ្ញុំប្រាប់ពីមុនចឹងថាប្តីខ្ញុំគាត់សនំពរឲ្យខ្ញុំដាក់ម្ទេសរៀងច្រើនបន្តិចដើម្បីហូបជាមួយនឹងសាច់ខ្យងចាឥឡូវឃើញថាឆាខ្យងប៉របស់ខ្ញុំឆ្អិនហើយចាខ្យងផែកខ្ញុំឆ្អិនហើយបងប្អូននេះជាឈ្មោះរបស់ឥឡូវចាប់ផ្ដើមលើកទាំងថាសយកទៅឲ្យប្អូននិងក្មួយហូបចាក្នុងនោះក៏មានវត្តមានប្តីខ្ញុំដែរបងប្អូនរីឯបាយវិញប្អូនជីដូនមួយខ្ញុំគាត់លើកមកទាំងឆ្នាំងគាត់ថាឆាខ្យងនេះហូបជុំគ្នាអញ្ចឹងគាត់ចូលចិត្តហូបជាមួយបាយបងប្អូននេះសម្រាប់ជីដូនមួយខ្ញុំរីឯក្មួយគាត់ប្រាប់ខ្ញុំថាអូមីងទឹកខ្យងរបស់មីងនេះទឹកខ្យងឆានេះឆ្ងាញ់មែនតែនចាគាត់ថាគាត់ធ្លាប់ធ្វើប៉ុន្តែអត់បានឆ្ងាញ់ដូចខ្ញុំធ្វើពេលនេះគាត់ហត់បងប្អូនមើលក្មួយខ្ញុំគាត់ហត់ទាំងទឹកទាំងកាកចានឹងគាត់សនំពរឲ្យខ្ញុំធ្វើម្ដងទៀតចាខ្ញុំថាពេលក្រោយបើសិនជាមីងមានពេលមីងនឹងធ្វើម្ដងទៀតចាអរគុណជម្រាបលា